ជំរាបសួរបងប្អូននេះគឺជាហាងចេញមាសនៅថ្ងៃទី18ខែឧសភាឆ្នាំ2023មាសបន្តធ្លាក់ចុះ$20បន្ថែមនៅក្នុងមួយតម្លឹងដែលយើងអាចឃើញថាតម្លៃមាសនៅក្នុងថ្ងៃនេះវារត់មករកតម្លៃ$240នៅក្នុង1ជីសម្រាប់តម្លៃគិតជាអោនថ្ងៃនេះវាធ្លាក់មកដល់តម្លៃ$1982នៅក្នុងមួយអោនបើយើងមើលនៅក្នុងតម្លឹងគឺ$2409.17សេននៅក្នុងមួយតម្លឹងសម្រាប់តម្លៃមាសបងប្អូនសម្រាប់នៅក្នុងថ្ងៃនេះគឺមានស្ថិរនិយមក្នុងការបន្តធ្លាក់ចុះទៅទៀតទោះជាវាអត់បានលឿនយើងអាចនិយាយថាមាសនៅតែបន្តធ្លាក់ទៅសឹមក្នុងរវាង2ខែនេះប្រសិនបើមិនមានការប្រែប្រួលទេព្រោះពីម្សិលមិញមានការជជែកវែកញែកគ្នារវាងលោក McCarthy និងលោក Biden ដែលយើងអាចឃើញថាលខោនៃការដំឡើងអត្រាការប្រាក់ចិត្តបញ្ចប់ហើយដូចជាការអះអាងរបស់លោក McCarthy ថាមានផ្លូវក្នុងការផ្ដល់នូវកិច្ចព្រមព្រៀងជាមួយនឹងលោក Biden ក៏គាត់បាននិយាយពីម្សិលមិញដែរថាការបញ្ចប់មុននៅឧបសគ្គនានាក្នុងការរាំងស្ទះនៃការដំឡើងរបស់បំណុលនឹងអាចបញ្ចប់នៅក្នុងខែនេះដែលធ្វើឲ្យវិនិយោគិនមួយចំនួននឹងគឺចាប់ផ្ដើមមានអារម្មណ៍ថាសុវត្ថិភាពយើងអាចឃើញថា Fed នឹងចាប់ផ្ដើមធ្វើគោលនយោបាយថ្មីទាក់ទងជាមួយនឹងការកែប្រែលុយដុល្លាររបស់ខ្លួនដែលធ្វើឲ្យវា strong ជាមុនអញ្ចឹងក្នុងកំឡុងពេលប្រហែលជា2ខែនេះប្រសិនបើគោលនយោបាយទាំងអស់ហ្នឹងលេចចេញមកមែនយើងនឹងឃើញថាតម្លៃមាសហ្នឹងគឺមិនមានការបន្តឡើងទេនឹងចាប់ផ្ដើមធ្លាក់ចុះសម្រាប់បងប្អូនដែលរងចាំទិញមាសគឺមានសង្ឃឹមច្រើនហើយវឌ្ឍនាការនៃតម្លៃមាសហ្នឹងវាអាចនឹងធ្លាក់ចុះប្រមាណជា$1800ជាងនៅក្នុងមួយអោនយើងអាចនិយាយថាវាស្ថិតនៅក្នុងតម្លៃ$210ជាងនៅក្នុងមួយជីនេះបើយោងសបតាមការទូទាយពីម្សិលមិញយ៉ាងណាមិញយើងអាចឃើញថាតម្លៃមាសនៅក្នុងប្រមាណថ្ងៃនេះគឺចាប់ផ្ដើមធ្លាក់ចុះមានថាខ្សោយបន្ទាប់ពីការកើនឡើងវិញនៃតម្លៃបំណុលរបស់សហរដ្ឋអាមេរិកមានថាបានបំណុលរបស់សហរដ្ឋអាមេរិកយើងមានក្នុងនោះយើងក៏មានវីដេអូមួយបង្ហាញអំពីស្តុករបស់ធនាគារដែលកំពុងតែមានបញ្ហានោះមានភាពប្រសើរឡើងវិញសូមទស្សនាទាំងអស់គ្នាLet's move on here to the regional banks. Stocks, they're surging today with PacWest, Western Alliance, and Zion all ending the day up over 10%. PacWest ended the day up more than 20%. The banks got some good news on Tuesday when Western Alliance reported that its deposits grew by more than $2 billion since its quarter ended. That eased worries about the health of U.S. regional lenders. This is one of those things, Shauna, that you get the sense that even though we saw a big rally today on some of those names, any bad news comes in and those jitters creep right back in. At least for today, though, we are seeing the sentiment turn a little more positive and potentially easing some of those concerns that we've seen percolate into the market over the last several weeks. Yeah, that certainly is reflected in the share price action today. Western Alliance really trying to distance itself from the turmoil that has faced the regional bank sector here over the last several weeks. When it comes to what the street's saying on this, KBW's Chris McGrady, he was saying that this marks, quote, another positive update from Western Alliance and the stock now starting to decouple from PacWest. And PacWest, we know, shares still off. They did rise about 20% today, but they're still off about 70% since the start of the year. So under a tremendous amount of pressure, Western Alliance is also still off just about 40%. But more and more on the street are starting to see, I guess, get a more optimistic view of some of these names. We know Bank of America resumed their coverage on Western Alliance this week with a buy rating, $42 price target, saying that their business model is, quote, more resilient than perceived. When it comes to the percentage of their deposits that are insured, Western Alliance is right around 79%, higher than it was at the end of the first quarter, which of course is something that investors want to see, Akiko. យើងដឹងថាការប្រមាណសប្តាហ៍មុនយើងបាននិយាយពីធនាគារ3យើងលើកយកទៅធនាគារ2ធំដែលមានបញ្ហាច្រើនជាងគេគឺ PacWest និង Western Alliance ធនាគារទាំងអស់ហ្នឹងគឺទទួលបានកម្ចីតាមរយៈការដាក់ loan ទៅលើអចលនទ្រព្យច្រើនជាងគេបន្ទាប់មកគឺបានបំណុលភាគហ៊ុនរបស់ធនាគារហ្នឹងគឺមានការធ្លាក់ចុះខ្លាំងមែនទែនតែបច្ចុប្បន្នហ្នឹងគឺកំពុងតែមានភាពប្រសើរវិញវាអាចបង្ហាញអំពីស្ថិរភាពនៃធនាគារបានប្រសិនបើបញ្ហាទាំងអស់ហ្នឹងដូចជាខ្ញុំនិយាយវាបានបាត់ទៅហើយមានអារម្មណ៍ខ្លាចណាអញ្ចឹងតើតើជាមួយនឹងសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកវាមិនប្រសើរខ្លាំងតែវាស្ថិតនៅក្នុងភាពល្អស្ថានភាពវិបត្តិហិរញ្ញវត្ថុនៅធនាគារដោះស្រាយបំណុលដោះស្រាយមាសនឹងចាប់ដើមធ្លាក់បន្តបងប្អូនមួយចំនួនដែលសួរខ្ញុំថាគួរតែរងចាំណាខ្ញុំឲ្យចាំប្រហែលជា 3-4 សប្តាហ៍ឥឡូវយើងបានទទួលព័ត៌មានតាក់ទងជាមួយនឹងមាសធ្លាក់ហើយបងប្អូនអាចធ្វើការសម្រេចចិត្តក្នុងការទិញឬក៏រងចាំបន្តទៀត
បើពីខ្ញុំចាំបន្តទៀតហើយពីព្រោះមាសនឹងធ្លាក់តទៀតសូមអរគុណសូមជម្រាបលា